ប្រជាកសិករនៅក្នុងឃុំរកាកួយស្រុកកងមាសខេត្តកំពង់ចាមនឹងបានបង្កើតជាបណ្ដុំកសិករនៅក្នុងការដាំដុះដំណាំបន្លែដែលបច្ចុប្បន្នបាទដំណាំស្ពៃក្រញ៉ាញ់កំពុងតែមានទីផ្សារហើយមានតម្លៃថ្លៃជាងរាល់ឆ្នាំខណៈដំណាំនេះងាយស្រួលនៅក្នុងការថែទាំ កសិករដាំបន្លែសុវត្ថិភាពលោកស្រីថៃសមុលរស់នៅក្នុងភូមិដំណាក់បាទឃុំរកាកួយស្រុកកងមាសបានដាំបន្លែសុវត្ថិភាពជាច្រើនមុខដូចជាត្រសក់ត្រឡាចម្ទេសនិងស្ពៃក្រញ៉ាញ់ជាដើមលោកស្រីបានបញ្ជាក់ថាឆ្នាំនេះដំណាំដែលមានទីផ្សារខ្ពស់និងងាយស្រួលនៅក្នុងការដាំដុះដោយប្រើបច្ចេកទេសពីមន្ត្រីជំនាញកសិកម្មពលគឺការជ្រើសរើសពូជដោយជ្រើសរើសពូជស្ពៃក្រញ៉ាញ់ ដោយគាត់ដាំដុះនៅក្នុងផ្ទះសំណាញ់ខាងនឹកឃើញថាវាជោគជ័យបើសិនជាមួយខែរហូតបានបើមានរោងពីរទៅបីមួយខែទៅមួយពាន់អត់ប្រហែលទេឥឡូវជោគជ័យចេះមួយទៀតទិញកូនកែបដាក់មួយរោងខ្ញុំដាក់អស់5គីឡូទៅ4គីឡូទៅមួយគីឡូ10,000សាឡាត់បានទទួលផលដូចថាមួយគីឡូ5,000ឆ្នាំហ្នឹងអត់ធ្លាក់ថ្លៃទេ ហើយនឹងស្បៃកញ្ញាញ់មិនដឹងស្លាតទេស្បៃកញ្ញាញ់បានជោគជ័យជាងមកកឡោមកកឡោស្បៃកញ្ញាញ់នេះបោះបាន3000ចុះអស់ដល់7000ឬក្នុងមកហោងទទួលបានខ្ញុំដាំចំហោះបើសិនជា4ហោងខ្ញុំដាំបាន600 ឬ 50 កឡូអញ្ចឹងមកហោងខ្ញុំថាបាន3លានជាងមួយសាមួយខែជាងនឹងមួយខែកន្លះ จ้ะตูลพอดบ้านปีเลียนเชียงถ้าออนพอดก็ถึงปีเลียนไหนพี่เชิญก็ดำปลาไหลพลายพี่เชิญดำตะซอกลักตลาดเป็นตลาดวีดำได้วีเถื่อนปันเราไปมีมาไอ้พายจีแค่ปีแค่ใบมาดอกแค่บุญนั่งอันนั้นทะเลทลายแล้วโจแค่แผลมโดยอย่างเงือบติดเวง ទន្ទឹមនឹងនេះដែរលោកស្រីបានបន្ថែមថាដំណាំស្ពៃក្រញ៉ាញ់នេះគឺដាំនៅក្នុងផ្ទះសំណាញ់ចំពោះបញ្ហាសត្វល្អិតឬបញ្ហាកាសធាតុគឺមិនចោតជាបញ្ហាឡើយដែលលោកស្រីបាទដាក់សត្វកង្កែបជាច្រើនក្បាលដើម្បីឲ្យស៊ីសត្វល្អិតនិងបានតនៅប្រព័ន្ធស្រោចស្រពពេញផ្ទៃដាំដុះតែម្ដងការដាំស្ពៃក្រញ៉ាញ់នេះគឺប្រើរយៈពេលត្រឹមតែមួយខែអាចកាត់លក់បានហើយឈ្មួញមកទិញបាទ ដល់ចំការបាទអាចលក់ក្នុង1គីឡូចន្លោះពី2000រៀលហើយលោកស្រីបានបញ្ជាក់ទៀតថាក្នុងមួយឆ្នាំនោះគឺអាចរកប្រាក់ចំណូលបានប្រហែលបាទ4លានរៀលក្នុងមួយរដូវកាលដែលអាចគ្រប់គ្រងការចំណាយថ្លៃជីថ្លៃពូជនិងថ្លៃកម្លាំងពលកម្មបានប្រើហ្នឹងគឺសមរម្យតែម្ដងបាទអញ្ចឹងនេះគឺជាការច្នៃប្រឌិតណាគឺដំណំដំណាំកសិកម្មដែលបងប្អូនប្រជាពលរដ្ឋរបស់យើងបាទបានដាំដុះ គឺមិនដាំដោយលំមុនទេមិនដាំតាមយថាកម្មទេឥឡូវដាំនៅក្នុងផ្ទះសំណាញ់ដែលមានការបណ្ដុំបណ្ដាលពីមន្ត្រីកសិកម្មនៅតាមមូលដ្ឋានហ្នឹងគាត់ចោះទៅណែនាំអំពីរបៀបរបបនៅក្នុងការដាំដុះការថែទាំការជ្រើសរើសពូជការជ្រើសរើសជីដល់ពេលអញ្ចឹងទៅយើងដាំតាមវិជ្ជាជីវៈបានទទួលផលហ្នឹងក៏លឿនការចំណាយដើមទុននៅក្នុងការទិញ ទាំងគ្រាប់ពូជទាំងជីទាំងអីហ្នឹងគឺមិនអស់ថ្លៃច្រើនបាទអញ្ចឹងត្រឡប់មកវិញនេះជាភាពរីកចម្រើនរបស់បងប្អូនប្រជាកសិករនៅក្នុងសម័យកាលដែលយើងមានការបណ្ដុំបណ្ដាលជំនាញត្រឹមត្រូវនៅក្នុងការដាំដុះបន្លែបង្ការនោះបាទ